សួស្តីអ្នកនរគ្នាជួបគ្នាជាមួយនឹងខ្ញុំបាទទៀតហើយពីខ្ញុំបាទស្អីសម្រាប់រឿងហើយថ្ងៃនេះដែរពួកយើងមានរឿងមួយដែលបែបជារឿងឆ្លងភពច្រើនអញ្ចឹងយើងចូលទៅកាន់រឿងយើងម្ដងទៅបងបាទក្បាលដំបូងនេះឃើញបារម្ភអ្នកកំពុងតែសរសេរអំពីរឿងមួយតែយើងដើម្បីរឿងអីឥឡូវបងមើលដល់បាទក្បាលដំបូងយើងឃើញបារម្ភសង្ហាម្នាក់បើកឡានមួយទៅកម្មវិធីដើម្បីដោះស្រាយបញ្ហាមួយហើយទៅដល់ហ្នឹងគាត់គឺផ្លាច់មាននិយាយថាផ្ទះមកលៀងសិនបាទដោយសារតែមានបញ្ហាទូចដោយសារតែខាងនោះគាត់ក្បត់ខាងនេះខាងតួឯប្រុសយើងហ្នឹងខាងតួឯប្រុសយើងគឺបារម្ភបើកឡានមិញហ្នឹងហើយអ្នកក្បត់ហ្នឹងក៏បានចាប់ទៀតនិយាយទៅឲ្យគេចាប់កុំឲ្យគាត់បង្ហាញវត្តមានគាត់ហ្នឹងហ្នឹងឯកសារគាត់បាននិយាយហ្នឹងហើយមកទូបើគេថាវាយងាប់បងតែបើវាយងាប់មិនកើវាយងាប់ទៅអត់ឯសម្រាប់ទៀតហើយពេលហ្នឹងក៏អ្នកសរសេរផងជី enter តែបើជី enter មានសម្រាប់ទៀតតួឯប្រុសយើងក៏ងើបមកវិញហើយថាបងអើយអាចចាំខ្ញុំឲ្យ5រៀលទៅថែមហើយបន្តជី enter ឲ្យបាញ់ជាមួយខាងចុចចាំឯងមើលដល់ពេលរួចចាកំពុងនិយាយគ្នាជាមួយអ្នកប៉ុនយើងហ្នឹងថាឥឡូវតើគាត់ថាខ្ញុំ5រៀលដែរមិនចាំយើងក៏5រៀលចាំ10រៀលចាំបូកគីឡូវិញនេះហើយយើងត្រឡប់ទៅក្រោយទៅកាលណាពេលដើមវិញប៉ុននោះបានថែមរឿងមួយបែបបុរាណគឺមានបរិបម្នាក់កំពុងតែគេទៅដេញចាប់ពេញភ័យហ្នឹងហើយមិនចាប់សារអីចាប់សារគាត់រត់ហ្នឹងបើថាគាត់រត់គេមិនដេញចាប់ទេព្រោះយ៉ាងរឿងយើងត្រឡប់ទៅកាន់អតីតកាលវិញទៀតអតីតកាលហ្នឹងមានបរិបម្នាក់កំពុងតែវាយបរិបម្នាក់ទៀតតែយើងដែរស្គាល់មុខទេតែត្រូវមកតបងដូចគ្នាផ្លាច់លាន់ដូចគ្នាហើយពីអ្នកនេះឆ្លងភពធ្វើវិញទៅមកហើយយើងទៅខាងបសម័យខាងសម័យមកខាងទួឯយើងនិយាយវល់វិញហ្នឹងហ្មងហើយត្រឡប់មកទៀតគឺខាងសម័យបុរាណសុទ្ធយកហ្មងគឺថាមានសម័យឥឡូវទេហើយយើងបើមកយើងឃើញវាដូចជាផ្ទះមួយទេក្នុងសម័យទីជប៉ុនអញ្ចឹងណាមានរូបគំនូមានរូបអីពេញហ្នឹងហើយបន្ទូបែកប្រុសយើងក៏ងើបមកនេះមិនមែនអញនេះណាក្បាលសំសក់មួយបែកដូចគួកទៀតជាខ្លីពិបាកហ្មងគាត់ធ្លាប់ទៅវិបសង្ខារួចទៅពេលគាត់ចេញក្រៅទៅតែសម្រាប់ថាអ្នកផដងខ្លួនហើយបន្ទាប់មកវាថាគាត់ភ្ញាក់គាត់សួរអ្នកសម្រាប់ថាខ្ញុំជាណាគេអីពីណាគេមកពីណាអត់មានណាគេដឹងថាគាត់មកពីណានិយាយទៅរួចគាត់មើលផឹកទឹកដល់ពេលផឹកទឹកទៅឃើញគេគាត់កាពីដើមមកពីដើមទាំងអស់ដែលគាត់ធ្វើទាំងអស់មានរឿងមុន1ម៉ោងមុនហ្នឹងហើយយើងបែរតាមខាងទៀតទៅឃើញនារីម្នាក់ដែរស្រស់ស្អាតដែរគាត់កំពុងលាទឹកថ្នាំបែបកាយសូត្រយើងហ្នឹងកាយសូត្របែបពីដានយើងពីដើមហើយពេលបងប្អូនគ្នាពណ៌ដែលគាត់ប្រឡាក់ហ្នឹងគឺថាពណ៌ហ្នឹងគឺថាសម័យហ្នឹងអត់មានទេហើយម្យ៉ាងទៀតគាត់ហ្នឹងគឺជាម្ចាស់ហាងដែលគាត់កំពុងតែលក់ហ្នឹងណាហើយគាត់បានណែនាំអ្នកភ្ញៀវទាំងអស់ទាំងបុគ្គលិកទាំងអីទាំងអស់សូម្បីតែមេការនេះជាមេការបើបងប្អូនទៅចាំមកហើយគាត់ដោយសារតែគាត់ហ្នឹងក៏ជាតួអង្គសំខាន់របស់ក្នុងរឿងយើងដែរហើយគាត់ក៏បានដើរទៅក្រោយរួចគឺជាអ្នកបម្រើមួយអូនគេប្រាប់អ្នកបម្រើឈ្មោះកុងគាត់ហ្នឹងក៏សំខាន់ដែរអ្នកបម្រើកុងថាអ្នកនាងអ្នកប្រុសដឹងខ្លួនតែគាត់រៀងបាត់ការទាំងចាំមួយគាត់ហ្នឹងហើយតែខាងទូប្រុសយើងវិញកំពុងតែលើដោយសារតែគាត់បានផ្លាស់ប្ដូររាងកាយបងប្អូនដឹងហើយឡើងកាយដោយសារតែវាយគ្នាមិញលៀបថាគាត់តន់សមមកហៀវព្រៀងបែបហ្នឹងហើយនឹងក្លែងមកខាងទៀតយើងទៅខាងឃើញខាងកូនកំមុំរួចគុណអ្នកកន្លោះយើងហ្នឹងក៏យើងភ្ញាក់ផ្អើលដែរវាចង់ឃើញមុខដែរគុណកំមុំមុខមិនអីចឹងណាគាត់បានឆ្លៀតដើរទៅមើលដល់ពេលដើរទៅមើលគាត់បានជួបដែរឥឡូវយើងចូលមើលវីដេអូដែលក្នុងនឹងទាំងអស់គ្នាយកមកហើយគាត់ក៏បានលុកដៃទៅមើលខាងសម្បត្តិតែសម្បត្តិវិញម៉ែឡើងស្រាច់គាត់លងថាឡើងភ្ញាក់ផ្អើលវិញឡើងខ្សោកពេកណាគាត់ឡើងរត់ចោលបន្ទប់ហ្មងដល់ពេលរត់ចោលបន្ទប់រួចគាត់ក៏ដើរទៅខាងបន្ទប់គាត់ដល់ពេលរួចអ្នកបម្រើគាត់យកវ៉ាន់យកអីហ្នឹងយកមកអ្នកបម្រើក៏ភ្ញាក់ផ្អើលសម្រាប់អ្នកនាងតែผมក៏ថាតាមពិតមកពីអ្នកនាងគាត់រវល់ពេកដល់ពេលរវល់ពេកគាត់ចង់ឲ្យអ៊ីចុងផឹងមកផ្លាស់ដូរកៅជំនួសគាត់ដើម្បីលោកអីចឹងបែរទៅខាងទូប្អូនប្រុសយើងក៏វាវិចហត់រៀបចំហត់ចោលបន្ទប់ហ្នឹងមានទៀតគេដើរសើប្រត់អ្នកបម្រើកងនេះចាប់ហត់ពៀនណាពៀនហើយហត់ពេញផ្ទះយកមកហត់ដើម្បីចាប់អ្នកប្រុសហ្នឹងដែរអ្នកប្រុសក្បួនហត់ចុះហត់ឡើងចូលបន្ទប់គេហៅគេសែនទេវតាបងកងម៉ាស្អីគេហ្នឹងតែអ្នកបម្រើកងក៏មិនណយគាត់ថាគាត់ចូលរកតាមវាតែក៏ដើររកពេញហ្នឹងព្រោះស្គូធំឃើញដែរដោយសារទូឲ្យប្រុសយើងនៅក្នុងនេះរកតែគាត់ជិតក្រោយយើងបែរទៅខាងទៀតគឺខាងនេះជាខាងពូហើយនឹងខាងបងប្រុសរបស់អ្នកនាងអីហ្នឹងជាតួឯកស្រីរបស់យើងហើយខាងអ្នកនាងហ្នឹងកំពុងតែដើរមកអ្នកនាងថាជាតួឯកស្រីរបស់យើងឯខាងផងគាត់លួចមើលតែគាត់លួចមើលឃើញតែជើងទេបានឃើញតែមុខអីឃើញតែអីទេតួប្រុសយើងវិញក៏គិតក្នុងចិត្តថាកំសត់ដល់អ្នកនាងខ្លួនចាស់ចង់ស៊ីសប្រុសក្មេងហើយតួឯកប្រុសយើងពូនរហូតដល់ពេលយប់គឺបងប្អូនខាងសាច់ញាតិខាងស្រីហ្នឹងគឺថា
គាត់កំពុងដើររហូតដើរទៅរហូតដល់ហាក់ខាងផងចុកជើងកូនចេញមានណាម៉ែជួបមកហើយគឺលោកតារបស់អ្នកនាងខាងស្រីហ្នឹងគឺគាត់បានដើរចូលមកប្រជុំនៅក្នុងបន្ទប់បុព្វបុរសរបស់គេហ្នឹងរួចគាត់កំពុងនិយាយរឿងនីងយីបាត់អូប្រាប់ខាងតួប្រុសគឺឈ្មោះនីងយីខាងតួស្រីយើងហ្នឹងគឺថាតួឯកស្រីហ្នឹងឈ្មោះថាងអឺអញ្ចឹងចាប់ពេលហ្នឹងទៅយើងចាប់តាមនិយាយថាខាងប្រុសឈ្មោះថានីងយីខាងស្រីឈ្មោះថាងអឺហើយគេកំពុងនិយាយចុះនិយាយឡើងរឿងខាងតួប្រុសរហូតដល់ថ្ងៃស្អែកត្រូវការទៀតរួចបាត់គុណកន្លោះហ្នឹងទៅណាហើយខាងតួប្រុសយើងត្រេះគាត់ឃើញសัตว์វាសัตว์តកៅយើងហ្នឹងតកៅនាងសម្រាប់ធ្វើសៃសូត្រហ្នឹងថាគាត់ស្ដាប់យូរគាត់ធុញដល់ពេលហ្នឹងគាត់អង្គុយលេងសៃសូត្រហ្នឹងបតាអត់តាមសัตว์តកៅបតារួចខាងក្រៅហ្នឹងគេពងបកាយគ្នាចោលឡើងនៅស្រាប់កាយគ្នារឿងបើខាងស្រីទៅនៅមួយខាងប្រុសតែមិនគឺខាងស្រីគឺថាត្រូវទាត់ចោលតែមកគឺថាត្រូវផ្ទះឆ្ងាយមកតែបើខាងស្រីយើងអ្នកក្រគឺខាងស្រីគឺថាត្រូវនៅផ្ទះរបស់យើងខ្លួនឯងបងរួចដល់ពេលខាងប្រុសពងស្ដាប់គេទៅគឺតកៅតែតកៅលេងមិញហ្នឹងគេថាចូលខ្លួនគាត់វាចូលក្នុងកាអាគាត់ចាំបងគឺគាត់ងាកឆ្វេងតាមចុយតកៅទៅណាមិញមកស្ទុះបានគាត់ចាប់បានឃើញអូចូលអាអញហើយរួចខាងក្រៅគឺថាបកាយគ្នាចោលឡើងដើម្បីបានទៅបាត់មកស្ទុះលឺរួចគេពងនិយាយគ្នាសតគឺលឺក្ដាំងមានអីទៀតគឺក្បាលខាងប្រុសយើងពូខាងស្រីក៏ឲ្យអាកងដែលជាអ្នកបម្រើគាត់ឆែកមើលដល់ពេលឆែកមើលបើក្បាលឆ្វាច់គឺអត់មានអ្នកឆ្ងាយគឺនីងយីដែលទទួលឲ្យប្រុសរបស់យើងហ្នឹងហើយអាកងក៏បានចាប់នីងយីហ្នឹងចាប់មកក្រោយតែនីងយីគាត់ថយក្រោយរហូតថយក្រោយមិនណាបងប្រុសរបស់ខាងស្រីហ្នឹងគឺថាចាប់ហុចសួរថាហើយពុំតាំងការរួចខាងប្រុសយើងគឺថាខ្វល់គឺថាលាស់រហូតតតកើចាញ់បងប្រុសរបស់ខាងគឺថាកំពុងឆ្មក់លើប៉ះណាដល់ប៉ះខាងតួប្រុសយើងហ្នឹងរៀងឆ្នាស់ដែរគាត់និយាយថាចេះគាត់បានស្រាប់លឺហើយចំណុចរបស់ពូក្នុងកូនប្រុសរបស់គាត់ហ្នឹងគឺចង់ឲ្យខាងចាញ់ដើម្បីឲ្យពីអ្នកហ្នឹងកឹបក្រុងមួយចំនួនគ្រួសារដែរមួយចំនួនគឺលក់កណាត់សុលលក់អីហ្នឹងដែលយើងបានឃើញមិញពូទី2ហ្នឹងកូនរបស់គាត់បាននិយាយថាចេះតួផងគាត់ជាកូននៅផងមួយដែលគ្រាន់ការមកគ្រួសារខាងស្រីអញ្ចឹងគ្មានសម្លាយរួចពីអ្នកហ្នឹងទៅផ្កាយគ្នារឿងហ្នឹងរឿងទី2ហ្នឹងហើយនិយាយលើឡើងថានៅស្រុកគាត់មនុស្សស្រីក៏អាចបើក business ក៏អាចរកស៊ីខ្លួនឯងដែរមិនបាច់ពីផងមនុស្សផងទេលោកតាបានសេចក្ដីថាបានបលែងស្ងាត់កុំឆ្លោះគ្នាគាត់ចង់ឆ្លោះគ្នាអីចឹងណាពូទូស្រីបានតែស្ងាត់មាត់អីចឹងទៅស្ដាប់តាមលោកប៉ាដែលលោកជាត្រូវលោកប៉ារបស់គាត់ហ្នឹងហើយនិយាយក៏បានតែប្រាប់ថាចេះណាវិញខ្ញុំគាត់យកវិញហ្នឹងទៅប្រាប់លោកតាថានិយាយវាថ្ងៃស្អែកថ្ងៃកាតែគាត់ចង់និយាយជាមួយនឹងកូនក្រមុំដល់ពេលកូនក្រមុំហ្នឹងតែគាត់គាត់ថាកូនក្រមុំជាអ៊ំអ្នកចង់ភៅតែតែប៉ុន្តែមិនមែនគឺទូអីស្រីបើគឺខាងហ្នឹងគឺថាស្រីស្អាតអ្នកសាច់ដែរគាត់ចង់ដោះស្រាយតែពីរនាក់ដល់ពេលហ្នឹងគាត់ក៏ងាកទៅខាងស្រីតែមិនខាងស្រីយើងណាគឺខាងស្រីរបស់ខាងស្រីគាត់គឺអ៊ំឯផ្ទះហ្នឹងហើយគាត់និយាយថាពួកយើងគូបែកគ្នាទៅមិនបាច់ការទេរួចអ្នកម្ដងក៏ងឆក់ដែរវាថាហើយវិញបានទៅជានិយាយមួយអ៊ីចង់ផឹងវិញអាទូផងគាត់ទៅនិយាយទៅខាងអ៊ីចង់ផឹងថាខ្ញុំដឹងថាអ្នកនាមកាយអស៊ីអ្នកនាមកាយចាប់អ្នកនាមកាយចុះតែខ្ញុំអាចការអាសាថាយុយើងវាខុសគ្នាច្រើនដែរចឹងអ្នកនាងគួរយល់ហើយហើយថាខ្ញុំមិនអ្នកនាងទេលោកប្រុសច្រឡំហើយលោកគាត់ថាមិនអ្នកនាងថាបាននិយាយថាបើលោកចង់និយាយមួយខ្ញុំមកកុំជិះបែកខ្នោហើយពេលនោះនាងយាងក៏បាននិយាយទៅក្រោយបានថាអ្នកនាងមិនគឺជាខាងគាត់ដឹងថាអ្នកខាងមុខគឺជាខាងដែលគាត់ត្រូវរៀបការមួយគាត់ឡើងរៀបថាដួលទៅកងភឹបគាត់ថាហូចចិត្តណាដឹងថាបានពុនស្អាតណាពេលហ្នឹងគាត់រៀងសុបាយចិត្តដែរអីដែរអញ្ចឹងគាត់ឌុបហើយគាត់បាននិយាយថាអូយខ្ញុំទៅឆ្កងនេះសារថានេះផងអញ្ចឹងជួយលើកខ្ញុំផងហើយខាងគាត់បានអ្នកបម្រើហ្នឹងមកជួយសែងអ្នកផងថាអាកងមិនសែងអ្នកផងយើងផងយកទៅវិញហើយអាកងក៏បានមកសែងអ្នកផងគេរបស់គេយកទៅវិញរួចខាងបាននិយាយថាសុំទោសលោកតាអ្នកទាំងអស់គ្នាដែលសារថាខាងផងហ្នឹងក៏បាត់ការចងចាំរបស់គាត់បាត់ហើយអ្នកទាំងអស់គ្នាក៏គ្នាមិនបានចិត្តទុកទេដោយសារតែខាងផងយើងបាត់ការចងចាំតែខ្វល់អីមួយឈួតចឹងអញ្ចឹងណាដល់ពេលរួចគាត់បានសុំលាអ្នកទាំងអស់គ្នាទៅមុនហើយលោកពូដំបងទី2ហ្នឹងគាត់រៀងឆ្ងល់ថាថៃបានថាមិនសូវអញ្ចឹងដល់ពេលរួចគាត់ថាក៏ឲ្យពួកហ្នឹងទៅក្នុងវិញទៅពេលខាងហ្នឹងខាងទួផងទៅមានផ្លេចណាបាយដែលទីផ្សារទៅយើងឥឡូវរងៃហើយពួកគេមានការឆ្ងាយគឺថាមកអង្គុយកណ្ដាលផ្ទះនិយាយភាសាជីវប្រវត្តិខាងផងមិនអីវាមិនជាសារខាងផងបានការចងចាំមកសារយើងដឹងហើយខាងផងគឺវិលមកពីជំនាន់គេថាជំនាន់សម័យយើងអ្វីសំខាន់គឺខាងផងមានសួរច្រើនហ្នឹងថាសួរពេលការអួយអាចយើងអាចចេះបានអត់ដល់ពេលខាងស្រីថាពួកយើងគ្រាន់ជាប្រិយពន្ធកិច្ចសន្យាទេរួចអ្នកបម្រើក៏បានយកលិខិតវាថារបស់គាត់ហ្នឹងគឺបានយកអីខាងផងបានមើលខាងផងគាត់ចឹងធ្លាក់ក្តៅក្ដុកមកថាមុខឡើងស្ពូនមកអត់ដឹកស្មាប្តីពុនមិនមែនតែខំអីចឹងរួចខាងបងនិយាយថាអីបងមើលកិច្ចសន្យាមើលតែទឹកភ្នែកថាគាត់អត់ចង់ដឹកស្មាណាហើយកិច្ចសន្យានិយាយថាពីអ្នកគាត់ហ្នឹងអាចចាញ់គ្នាទាំងនឹងជីទាំងពីអ្នកហ្នឹងអាចចាញ់គ្នាឲ្យខាងផងគាត់ទាំងអស់សង្ឃឹមណាស់ទោះឲ្យប្រុសរបស់យើងបានប្រាប់អ្នកនាងថា
mới có càng nghe cái bọc đó để xa tờ nhóm cả món sắp thơ CEO đã mình không hôn đã mình nằm lại top billion là đã bởi càng xảy có con nghĩa tư à công gì tha phong công cảm sai san ta kệ đằng tha nó phục bất gì thấy bữa đó nó cứ mình lôi đập con nên là nó không cầm hôn con men hai ok các bạn đã thơ cái săn giảm mùi cái giá săn giảm rất riêng hoặc ấy biểu thay cái săn giảm thay bỏ khang phổ nó thơ chỉ mới khang xảy đại to bị kỳ giờ một cái săn giá mình sẽ ấy cái ham thành khi đi dân đang cả món nó đang ở ham khang phổ thơ nhảy nhảy à vậy làm khăn có phải là phím cứ hạ cống mà tha chắp ô cho một chữ còn tha cũng chưa chật này sao mà được xây khởi nhé bảo bạc là luôn đó và chật lại bảo ai được ca cho mỗi đòi công người nhập họ cái nâng cái tha có chứ bị tụt liêu ta sluộc bên đâu mà ai khang lục bù nâng bồn thì bị đến có vùng phía xa khné để xa chắc là tụt bóng bắt cả trong trăm mà đập bê quên hay lục bù có bạn gì tha bắt cả trong trăm mền đường mền khai trái cái đằng này để xa khai trái mình nè mình đã cho rung chả này chăng á một bộ nó sẽ cho rung chả chăng này nó đang cặp ở đây á hỏi về nốt mà đây bỏ tủ sấy các bạn mà ô phong mình đẹp ở nè nó khai cái tả đấy cứ tha chỉ nẹp ở đây bỏ khang tủ sấy nào này các bạn super trẻ tủ sấy tha cho bạn tới tha ca một ninh gì nâng để khi chia vào đó là từ chỉ tủ ấy bỏ dưới nâng á một cái thời gian cho bà hai để ra là bự con một ca cứ con ban mơ một là bỏ con ấy nâng tê một là bỏ hồ sa con nâng làm nha ai nẹp ở đây nâng cứ tha do xử lý về ca nâng cứ tha ao khang bọc bỏ con mình nhập vào chia bỏ cái bỏ con nâng lại để khang tụ bỏ vào trường cứ cái bông ta chỉ thấy mau tụ tầng mua mai một tầng nẹp rồi quay phổ trường cứ tha phổ mơ cả đã hộp nâng cái cái đã hộp món miên mua miên ấyแบบkhang phổ biểu tha tụ nhiều nâng tha pe nhiều mau chẳng có gì tha đây là ốm co là ốm khôi chẳng á tại tụ phổ mơ sao một đâu có bao giờ tha nhưng mà đây chứ bạn gì tha người hỏi ta đây có từ đây có đỏ tụ bóng biểu tha tụ bóng pi cái nào có đỏ pi cái bài đỏ hột mà chắc phèo ai cảm phổ mơ cảm phổ còn vậy tha sợ bóng phổ này sao phải lấy thế con mẹ có hồi nhà tập bộ kỹ năng châu không nói khang phổ tập bị hồi nhà tập bộ kỹ năng châu bài còn hối cứ cốt máu mới sắp hướng tám bà kia vậy đừng vậy tầm khánh cái đó nó mình thấy nó ổn cứ tha chọn cái lăng mình thấy là chúng vinh khẽ và con cho một buổi sáng mơ chúng vinh khẽ đó là cáiผมbiết là cái khơi cốt mới hoàn cốt nó miên sạch đầy bản khăn cứ nệm mà khỏi trên đập liếm tôi ấy phổ cứ tha mình khỏi thế mình ăn mơi thế cứ tha hộ tận đây giờ một cứ có đó mình khỏi mà ấy giờ một có đang tha cái sải thì mình được ấy cứ nói có thể đây sẵn xa quạt hot vì là nghĩa là không buồn không ấy phổ đó bởi còn mình khó người ta tới đây sẵn đấy điều người ấy thơm mấy trăm cái tam cõi thiệt ai chẳng bay là mà thiên thiến cứ hàng bộ bỏ tu sấy hàng đẹp đại một ổn đi cứ chẹp bộ bỏ tu sấy cứ tham một ơi một cái tàu bờ tuổi phò trên smart ấy cứ hàng cái bộ tới đây vô shop á hưởng Kala pe cót đã thử cái bãi sờ lọp nơi không phầy mình pe có bắt đầu ấy cho mùi nằng ninh di máy đào hỏi pe nắng cái ban bãi cọt hủi cọt ban chủ tâm mê thống mê thống chẳng mê thống cứ chỉ ở khang sấy nắng vinh chẳng mê tha ở khang sấy nắng ban phở cái vai côn xa quát co chẳng mệt nhưng mà vô lại phải chẳng ngưỡng được phò rồi tại chẳng mệt thì phò chẳng để xa nắng lộn ở chân gì chân chơi cũng được phò là lại cắt mặt hàng pe sấy lại pe phật lại cứ tham mấy liền đúng cái năng mình tên một té bây giờ thông này sao là người đăng ký cái cả trắng kim thời trong tè khang sấy tè khang phò tè khang phò nơi một khang sấy chết đó là thời trăm y tè trăm y lưu tình nắng người thầm đài hỏi khang phò giữa cái đà chỉ mò chụp nằm ra để nằm ra cứ nằm ra chỉ bị dục mình nhưng sốt vô một nằm ra có mình mở công nắng á hồi nằm ra mình xui tệ cứ xui được bổ cứ xúa cái ta nhưng mà dục mình nắng cái tha miền ban mưa rồi cái kha ôi nẹp khó vậy tha ban mưa sẽ bị mà lật mỏng hai nằm ra cái tha ban mơ ở đây tầm khăn bẹc ai cho đẹp ca tới khang khéo để xa cái tạ công cũng chạm thôi nhưng bài ta đọc hàng kháng cứ tha khơi bảo đọc thọt bốn nét để đọc nông đã cung để bảo chỉ kịp làm hai màu đấy cứ tha một tu khang phổ nắng tới nơi kể tha hàng sầy cứ tha một bản một chút đôi thì bị dục mấy nhá té mặt phay cái tha bây giờ nắng cứ tha nơi tại tại cái tha cứ ao tầm mau pli chụp phim khơi cái phim cái ta chụp phim đòi chụp cái tha mình hưởng về cái ta hưởng đam hái mau bịa con nắng cho cái thọ nắng vô mà được hàng phổ ta nắng bây giờ tìm lọ bỏ đỏ đại ca cho con sấy ta vừa khang phổ ní cả thực chất để sang ta bọn món cái em đấy CEO ten billion là nơi trong hôn với đá chắc cái phổ dương khẳng bên hạ cục ấy cho đã cung đã đạm ra nó ha thật đại khá nhưng mà ta bởi vì mà ta cho thấy nhung có chỉ bắt nắng á tầm mà tốt miền na nệm ra nó có làm sủa cùng hắn của thợ mệt công nghiệp tha tơ nạp phổ bạc á tơ xong mà nhận cho chạy hai miền dậy tiệt hai bên nắng khang phỏng cái tha đối chất đá cái tha châu không nắng á nè mở bọn mình mở hàng phỏng cái bọn tham một sỏi sao lại quạt thôn phong quạt ấy phong nam môi quạt khăm mát cái tí để sao tập bên nắng
យើងឃើញប្រវត្តិសាស្ត្រគឺគេចារថាមានតែខាងស្រីចូលតែខាងប្រុសតែនេះកូនភាសាប្រុសចូលតែកូនភាសាស្រីហើយអ្នកភូមិគេឆ្ងល់គេអីហ្នឹងខាងប្រុសក៏តែកើតទុកមិនសុខចិត្តអីចឹងណាហើយសួរអ្នកក្រៅគឺថាកាត់ទុកខាងប្រុសអត់គឺថាអត់ទេគឺថាគង់សប្បាយใจណាស់សប្បាយใจអាំងប៉ាវអីអ្នកភូមិយ៉ាងហីគាត់ថាសប្បាយមែនគឺថាអត់ខ្វល់ពីអារម្មណ៍អ្នកប្រុសគាត់ហ្នឹងទេគេទាំងហែខាងប្រុសគឺថាទាំងហែមានតារាឆ្កែគឺថាទៅហាងរបស់ខាងស្រីដែលមានទុយតាំងហ្នឹងគឺថានៅក្នុងរាជធានីមួយអញ្ចឹងណាតែខាងប្រុសគឺថាគាត់ធុញផងគាត់ stress ផងថាអប់សុកផងធម្មតាយើងនៅអាមកកន្លះតទូចមួយយើងមិនអប់សុកដល់ពេលគាត់កំពុងហយលេងដល់ពេលហយលេងងាយគាត់មើលវាគាត់អប់សុកគាត់ចង់ទៅអត់ទៅខាងក្រៅដល់ពេលទៅភ្លាមប៉ះមានណាគេប៉ះគេថានាំមកប្រុសការចូលការស្រីដល់ពេលប៉ះទោះប្រុសយើងមិនមែនដល់អ្នកគាត់ថាតែថាអញតាមការរឿងអញទឹកបាយមែនហើយរឿងរបស់យើងក៏ចប់ត្រឹមប៉ុណ្ណេះតែបងប្អូនអាចផាយគេថារឿងនេះគឺថាជារឿងភាគអញ្ចឹងវាមិនមែនជារឿង2ម៉ោងក៏3ម៉ោងអញ្ចឹងវាមានអាចរឿងវែងឆ្ងាយយ៉ាងទៀតដោយសារតែហ្នឹងខ្ញុំធ្វើតែប៉ុណ្្នឹងហើយថ្ងៃស្អែកខ្ញុំធ្វើបន្តទៀតខ្ញុំចែកចាយឲ្យបងប្អូនទៀតហើយសង្ឃឹមថាបងប្អូនទាំងអស់អាចចុច like និង subscribe ដើម្បីមើលរឿងថាថ្មីថ្មីអញ្ចឹងហើយជាពិសេសកុំភ្លេចចុចសញ្ញារូបដងផងអរគុណ